បាទសួស្តីបងប្អូនអ្នកគ្នាវិលមកជួបគ្នាសារជាថ្មីម្ដងទៀតហើយបាទក្នុងវីដេអូបើកប្រអប់ថ្មីរបស់ផលិតផល Makita បាទហើយក្នុងវីដេអូនេះខ្ញុំបាទជ្រើសរើសប្រភេទ motor Makita ដែលជាប្រភេទប្រើថ្មសារ 12V បាទ Max របស់ Makita បាទអូខេអញ្ចឹងមកឈុតហ្នឹងមកជាមួយនឹងប្រអប់បាទប្រអប់តូចបែបហ្នឹងគេហៅថា Max Pack ហ្នឹងបាទមាន logo brand Makita នៅពីលើនេះហើយគឺមានបាទដៃយួរបាទងាយស្រួលបាទងាកយួរបាទទៅការឋានទុកដាក់ឬក៏ងាយស្រួលការងាររបស់បងប្អូនទាំងអស់គ្នាអូខេអញ្ចឹងមកឈុតហ្នឹងបាទមកជាមួយនឹង motor 2បាទ motor 2ថ្ម2យ៉ាងច្រើនសាកមួយបាទអូខេអញ្ចឹងចំពោះឈុតហ្នឹងតែម្ដងបាទមកប្រអប់ហ្នឹងតែម្ដងគឺមានលេខកូដ CLX បាទ 202AJ បាទអញ្ចឹងបងប្អូនចង់បញ្ជាទិញជាមួយនឹងប្រភេទបាទឈុតមួយហ្នឹងគឺត្រូវដឹងលេខកូដមួយហ្នឹងបាទ CLX 202AJ បាទអូខេអញ្ចឹងមកជាមួយនឹងម៉ូទ័រស្វានមួយម៉ូទ័របាញ់វិសមួយថ្ម2កូនបាទហើយនឹងឆ្នាំងសាកមួយគឺងាយស្រួលមែនតើសម្រាប់បងប្អូនទាំងគ្នាបាទទុកដាក់បងប្អូនទាំងគ្នាប្រើការងារផ្សេងៗអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំបើកប្រអប់តែម្ដងណាអូខេបាទនេះសភើណែនាំពីការប្រើប្រាស់បាទអូខេបាទអញ្ចឹងមកជាមួយនឹង motor បាទដែលមានលេខលេខ model ណាHP 331D បាទ HP 331D នេះគឺជាប្រភេទ motor ស្វានបាទ3 function ណាស្វាន3 function គឺមាន function ស្វានបាទបាញ់វីហើយនឹងស្វានជញ្ជាំងឥដ្ឋណាស្វានចាំងឥដ្ឋអូខេអញ្ចឹងស្វានចាំងឥដ្ឋនឹងទៀតបានត្រឹមតែគេបានថាផ្លែ8លីអីទេណាអូខេកុំឲ្យលើសនឹងខ្លាចបាទវាអត់បាទថាសមត្ថភាពរបស់វាអត់អាចលើសនឹងបានទេហើយជាមួយនឹងការបាញ់វីគឺយើងអាចសេរីលេខទាំងអស់នេះបានណាបាញ់វីយើងសេរីលេខទាំងអស់នេះបានបាទដែលយើងអាចនិយាយបានថាគឺជាកម្លាំងរបស់ motor បាទលេខកាន់តែធំបាទកម្លាំងរបស់វាកាន់តែខ្លាំងអូខេអញ្ចឹងហើយកន្លែងស្វាននេះវិញគឺយើងអាចសេរីបាទលេខនេះបានទេអញ្ចឹងបងប្អូនទាំងអស់គ្នាដឹងណាកន្លែងនេះបាទកាច់មករូបបាទបាញ់វិញគឺយើងអាចសេរីលេខនេះបានបាទរូបអញួរអត់អាចទេអានេះគឺអត់មានន័យទេណានៅពេលដែលយើងមកស្វានវិញក៏អត់មានន័យដែរអូខេអញ្ចឹងក្បាលរបស់ motor នេះគឺជាប្រភេទក្បាលបាទចាប់ផ្លែបាទនៅពេលយើងចាប់ផ្លែយើងមិនបាច់ប្រើសោទេហើយក៏មិនបាច់ចុច motor ឲ្យវិលដែរគឺបងប្អូនមូលដៃរឹតណែនទៅបានហើយណាអូខេរត់លើបែបនេះទៅបានហើយអូខេណាអញ្ចឹងមាន logo brand Makita អូខេបងប្អូនទាំងគ្នាប្រយ័ត្នទិញប៉ះចំរបស់ខ្លាំងៗណាបងប្អូនមើលវីដេអូខ្ញុំឲ្យច្បាស់នេះគឺបាទ sticker បាទមានលេខបាទមាន brand name Makita មាននិមិត្តសញ្ញាបែបនេះណាអូខេបាទ8មីលីម៉ែត្រទៅលើការស្វានជាងឥដ្ឋបាទហើយស្វានបាទស្វានដែកហ្នឹងបាទរហូតដល់10មីលីម៉ែត្រអូខេណាស្វានដែក10មីលីម៉ែត្រណាអូខេអញ្ចឹងមានបាទ 10.8V 12V max បាទអូខេមានល្បឿន2លេខណាលេខ1លេខ2បាទហើយមានតពួសម្រាប់តពួមួយការងារបាទជាប់ទន់ចាប់កាន់ដល់ពេលដែលយើងបាទធ្វើការបាទដើម្បីឲ្យយើងធ្វើការបានយូរមាននិមិត្តសញ្ញាបាទអូខេ CXT ណានិមិត្តសញ្ញា CXT បញ្ជាក់ថាថ្ម 18V lithium ion បាទអូខេ CXT ពាក្យពេញ Compact Extreme Technology អូខេបាទមកជាមួយនឹងថ្ម12V max ហ្នឹងគឺចំណុះ2អាំពែបាទ2កូនអូខេណាហើយមកនេះ motor នេះមួយទៀតណា motor បាញ់វិសអញ្ចឹងយើងនៅពេលដែលយើងដាក់ផ្លែវិសចូលបងប្អូនដាក់វិសចូលបងប្អូនទាញបាទទាញឡើងលើមកបាទទាញចេញមកអូខេណាទាញឡើងលើអញ្ចឹងមកហើយដាក់ផ្លែវិសចូលបាទធ្លាក់ចូលវិញជាប់ហើយណានៅពេលចង់ដោះចឹងមកចេញចឹងមកបាទដោះចេញមកអូខេអញ្ចឹងមកជាមួយ motor បាញ់វីនេះបាទបាញ់វីហ្នឹងគឺមានលេខ model បាទ TD 110D បាទ TD 110D នេះគឺមានកម្លាំងមូលរឹតកម្លាំងបាញ់វីរហូតដល់110 Newton ខ្លាំងមែនតើអញ្ចឹងបងប្អូនខ្ញុំជឿបងប្អូនបាទមានតម្រូវការជាមួយនឹងប្រភេទនេះច្រើនបងប្អូនត្រូវការបាញ់វីតែបងប្អូនយកប្រភេទ motor ស្វានបាទតូចនេះយកទៅបាញ់វីអញ្ចឹងធ្វើឲ្យធុវីបងប្អូនអរគ្នាណាធ្វើឲ្យធុវីប្រភេទនេះខ្ញុំសូមបញ្ជាក់បន្តិចនៅពេលដែលយើងកាច់មកមូលវីបាទយើងយកទៅមូលវីគឺវីហ្នឹងលុះត្រាតែវីហ្នឹងមានចង្អោរហើយមានរុនហើយទេបើសិនជាវីដែកវីឈើដែលយើងធ្វើការបាញ់ហ្នឹងគឺអត់ទាន់មានរុនអត់មានអីហ្នឹងយើងប្រើប្រភេទ motor នេះបាទមិនត្រូវណាមិនត្រូវការងាររបស់វាតែម្ដងអូខេបាទណាអូខេបាទហើយមកជាមួយឆ្នាំងសាកមួយណាឆ្នាំងសាកនេះគឺជាប្រភេទ normal charger អញ្ចឹង
Trong xaរបស់ Makita មានពីរប្រភេទមាន18 volt មាន12 volt នេះគឺមានពីរប្រភេទមាន fast charge និង normal charge អានេះ normal charge fast charge នេះគឺមានកង្ហើលនៅកន្លែងនេះបាទមានកង្ហើលណាសម្រាប់អំបកថ្មតិចឲ្យសាកបានលឿនអូខេអញ្ចឹងលេខ model បាទ DC10WD អញ្ចឹងអានេះ normal charge ហើយ fast charge ហ្នឹង DC10SB បាទ DC10SB គឺជា fast charge DC10WB មួយនេះបាទ WD មួយនេះគឺ normal charge អូខេបងប្អូនចង់ទិញយកទៅប្រើប្រាស់គឺប្រភេទហ្នឹងមួយឈុតហ្នឹងគឺអែមមែនតើណាមកជាមួយនឹងmotor 2បាទ motor អាចស្វានបាទ motor ហៅថា motor ស្វានហើយមួយ motor បាញ់ពី1ថ្មបាទ2 ampere 2កូនបាទហើយនៅឆ្លាំងសាកមួយគឺមួយឈុតហ្នឹងគឺអែមមែនតើណាអូខេអញ្ចឹងបងប្អូនដែលចង់ទិញយកទៅប្រើបងប្អូន comment លេខនៅខាងក្រោមមកខ្ញុំនឹងតាក់ទងទៅបើសិនជាបងប្អូនចង់មកទិញនៅទីតាំង showroom តែម្ដងគឺបាទនៅជួរចវាមួយបាទហើយមួយទៀតនៅចិត្តវត្តទូតកំពង់មួយទៀតអូខេអញ្ចឹងទីតាំងពីរហ្នឹងបងប្អូនអាចទិញបានអូខេហើយបើសិនជាបងប្អូនចង់សាកបាទប្រើប្រាស់មុនទិញក៏បានដែរ comment នៅខាងក្រោមវីដេអូខ្ញុំមកលេខទូរស័ព្ទមកណាទីតាំងភ្នំពេញកាន់តែល្អហើយមួយវិញទៀតបើសិនជាបងប្អូនចង់លើកទឹកចិត្តខ្ញុំបាទឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើវីដេអូបន្តទៀតគ្រាន់តែចុចប៊ូតុង subscribe បាទនៅក្រោមវីដេអូហើយនឹងចុច like ហើយចុច share វីដេអូខ្ញុំទៅបងប្អូនខ្មែរយើងផ្សេងទៀតដែលគាត់ចង់បានផលិតផល Makita យកទៅប្រើបាទអូខេអញ្ចឹងអរគុណបងប្អូនទាំងគ្នាបាយបាយ